នេះlàការដៃ Californ Zeyten ដ៏ប្រណិតមួយនេះគឺជាបណ្ដុំ collection Horbach និងជាដៃគោក្នុងក្តីស្រមៃក្នុងការពាក់គ្រប់កីឡាទស្សៈរបស់អ្នកវាមានប្រអប់ចុចពណ៌សដែលអាចចាប់ភ្នែកបានយ៉ាងច្បាស់លាស់ព្រោះវាបានផ្ដល់ឲ្យអ្នកនូវការយល់ដឹងដ៏ល្អអំពីរចនាប័ទ្មស្វ័យប្រវត្តិស្រោមនិងកាតាបបត់ត្រូវបានធ្វើពីដែកឯណោះពណ៌ខ្មៅនិងមានផ្ទៃប៉ូលាជាមួយនឹងខ្សែស្បែកខ្មៅទន់ជាមួយនឹងលំនាំក្រកោអ្នកក៏មានផាសុកភាពក្នុងការពាក់ផងដែរវាក៏មានពណ៌ Rose Gold របៀបប្រើប្រាស់ទាញមកុដទៅទីតាំងទី2ដើម្បីកំណត់ពេលវេលាទាញមកុដត្រឡប់មកវិញនៅទីតាំងដំបូងនៅពេលដែលធ្វើរួចរាល់បង្វិលមកុដ10ទៅ20ដងសូមចំណាំសូមជៀសវាងការរៀបចំម៉ោងពីម៉ោង6ល្ងាចដល់ម៉ោង2ភ្លឺពីព្រោះវាអាចនឹងផ្លាញ់ម៉ាស៊ីនឥឡូវនេះអ្នកអាចពាក់វានៅលើកដៃរបស់អ្នករួចរាល់ហើយ